Dạ. Tá. Hả? Lia ប្រឡែងដៃហ៎មិនគេមើលឃើញមកអត់ប្រឡែងដៃហ៎ដាក់ទៀតទេដាក់ចូលទៀតទេអស់មកវិជ្ជាថងយើងដាក់វាឲ្យជ្រឹះតិចមកវាមានឆេះណាណោដាល់ហ៎ដាល់យើងឃើញដល់ពេលយើងដាក់ទៅយើងឃើញថាក្លោផ្លងធុះនោះក៏ហមជាមុនប៉ុន្តែយើងមកតេះមើលកែមួយទៀតដែរយើងមិនបានប្រើតារិកោអមកណែអុកស៊ីតអាចយកអានោះមកប្រើបានព្រោះអានោះអត់ដាក់អីហ្នឹង